ជំរាបសួរអង្គពូមីងទាំងអស់គ្នាថ្ងៃនេះអូនសិលាអាយុគ្រប់មួយខួបហើយហើយប៉ាអូននាំអូនទៅដើរលេងនៅត្រើយម្ខាងនៅកោះនរានាំអូនជិះអាបងបុត្រានាំអូនសិលាជិះឡានជិះកូនឡានវិលទៅវិលមកគេឡើងវិលមកគេដល់គេវិលមកចង់ទៅមកគេអត់រីទេហើយគេមកហេវមកដល់អូនសិលាមកហើយហើយប៉ាគេក៏នាំអូនដើរដើរមើលរត់ទិញអីញ៉ាំ ដើរមើលចុះមើលឡើងបុត្រាគេជួយទិញម្ជូរឲ្យដឹងដល់ឡើងចង្អៃណាស់ណាទិញម្ជូរបុត្រាទិញម្ជូរម៉ាក់បុត្រាទិញដូងមួយផឹកដែរកុំឲ្យចាញ់បុត្រានេះអង្គពូមីងមើលមុខមើលមុខអ្នកឃើញម្ជូរនេះអត់មានអីច្រើនហើយក៏មានអីលយដែរម៉ាក់អមតនេចេះតែកាត់វីដេអូអូលេងទៅកណោមានអ្នកចូលចិត្តមើលអីចឹងហើយបន្ទាប់មកនាំអូនសាឡាជិះអាទូវិលណាវិលជុំវិលជុំមុខគេមានរីណាអូនពូមីងមុខគេឡើងស្អុយដោយសារផៃជាវិលមកហើយមកទៅវិលជុំ